ហើយតើអញ្ចឹងសួស្តីបងប្អូនណា សម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ក្នុងការចិញ្ចឹមឆ្កែ បាទ ហើយចង់បានមេពូជកាយយកទៅបង្កាត់ អញ្ចឹងខាងខ្ញុំគឺមាន បាទ ហើយខ្ញុំក៏លក់ឡៃឡុងចោលតែម្ដង បាទ សូមចាំ បាទ។ អញ្ចឹងសម្រាប់មេនេះគឺអាយុកាលវាគឺមួយឆ្នាំ បាទ ហើយឈ្មោះគឺដូចគ្នា បាទ ហើយសុទ្ធតែមានពងទាំងអស់ បាទ ពងពេញពេញពោះ ហើយនឹងអាចបង្កាត់បានភ្លាមភ្លាម បាទ បើសិនតែបងប្អូនទិញទៅ ហើយក្នុងមួយគូតម្លៃវាតែ30000រៀលទេ បាទ 30000រៀល បាទ គឺថោក ហើយទម្ងន់វាចាប់ពីកន្លះគីឡូឡា សម្រាប់ញីឈ្មោះចាប់ពី3ទៅ4ខាំ បាទ។ ហើយសម្រាប់បងប្អូនដែលចង់យកទៅក្លែមយកអីអាច បាទ ក្លែមបាន ធានាថាពងពេញពេញពោះហ្មង ហើយហ្នឹងហើយ បងប្អូនអាចតំណងនៅទីតាំង បាទ នៅខាងកម្ពុជាយើងហ្នឹង បាទ។ បាទ អញ្ចឹងសូមអរគុណបងប្អូន បាទ។